សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ Phanny នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាអំពីរបៀប upload ឯកសារចេញពីទូរស័ព្ទដៃទៅកាន់ Google Drive បាទជាដំបូងយើងទៅស្វែងរក app ដែលមានឈ្មោះថា Drive បាទបើអ្នកទាំងអស់គ្នាមិនឃើញនៅត្រង់ចំណុចនេះទេអាចស្វែងរកនៅកាន់ Google Play ដើម្បី download ឬក៏យើងអាច search នៅក្នុង app នៅក្នុងទូរស័ព្ទដៃរបស់យើងបានអូខេយើងចូលទៅកាន់ try នេះបាទគឺវាចេញលក្ខណៈបែបនេះបន្ទាប់មកយើងធ្វើការចុចសញ្ញាបូកនេះដើម្បីយើងធ្វើការ upload ជាលក្ខណៈ folder upload file ឬក៏យើង create document Google Doc ឬ Google Sheet ជាដើមអូខេឥឡូវយើងចុចពី upload នេះមកដើម្បីយើងចូលទៅកាន់ស្វែងរក file ណាមួយដែលយើងចង់ធ្វើការ upload ជាឧទាហរណ៍ខ្ញុំជ្រើសរើសយក file នេះពីនេះហើយយើង take បែបនេះទៅតាម file តិចឬក៏ file ច្រើនដែលយើងចង់ធ្វើការ upload ចូលទៅកាន់ Google Drive នឹងបន្ទាប់មកយើងចុចពាក្យ select ខាងលើនេះនោះវានឹងធ្វើការ upload automatic ចូលទៅកាន់ Drive របស់យើងបាទយើង refresh ចឹងនោះវានឹងឃើញprocess ក្នុងការ upload រូបនឹងហើយបាទនេះជាវិធីសាស្ត្រងាយៗមួយដែលយើងអាចធ្វើការ upload ឯកសារមិនថាជារូបថត video audio ឬក៏ឯកសារផ្សេងៗនោះទេយើងអាចធ្វើការ upload ចូលមកកាន់ Google Drive តាមរយៈទូរស័ព្ទដៃរបស់យើងបានផងដែរដែលយើងអាច access ឯកសារនេះនៅលើ computer របស់យើងដែលប្រើប្រាស់ Gmail ដូចនឹងទូរស័ព្ទដៃរបស់យើងអញ្ចឹងហើយយើងងាយស្រួលយើងប្រើប្រាស់យើង upload តាមរយៈ computer ក៏បានដូចជាវីដេអូមុនដែលខ្ញុំបានបង្ហាញជូនអ្នកទាំងអស់គ្នាហើយយើងក៏អាចប្រើប្រាស់ឯកសារទាំងនោះតាមរយៈទូរស័ព្ទដៃរបស់យើងក៏បានឲ្យតែមានអ៊ីនធឺណិតគ្រប់ទីកន្លែងគ្រប់ពេលវេលានេះជាភាពងាយស្រួលមួយដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាដែលគាត់មិនទាន់បានប្រើប្រាស់ Google Drive ដែលយើងអាចផ្ទុកបានរហូតដល់15 GB ឯណោះបាទនេះ15 GB storage ចឹងហើយវា free ហើយយើងអាចផ្ទុកឯកសារយើងបានច្រើនគួរសមបាទអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា